ាមពិតនៅកម្ពុជាចលនាកាយរិទ្ធបានកកើតតាំងតពីឆ្នាំ1934មកម្លេះប៉ុន្តែមិនត្រូវបានទទួលស្គាល់ជាផ្លូវការនៅឡើយទេទើបតែថ្ងៃទី1ខែកក្កដាឆ្នាំ2008កាយរិទ្ធកម្ពុជាត្រូវបានទទួលស្គាល់ជាផ្លូវការដោយកាយរិទ្ធពិភពលោកនេះឱកាសសន្និសីទកាយរិទ្ធពិភពលោកលើកទី38នៅកោះជីជូសាធារណរដ្ឋកូរ៉េបច្ចុប្បន្នកាយរិទ្ធកម្ពុជាមានសមាជិកសរុបចំនួនជាង100,000នាក់ហើយសមាជិកពេញសិទ្ធិមានចំនួនជាង15,000នាក់ក្នុងនោះសម្ដេចតេជោហ៊ុនសែននិងសម្ដេចតេប្រិបណ្ឌិតជាគរុគុណនៃកាយរិទ្ធកម្ពុជាដែលមានន័យថាជាមេដឹកនាំបំពេញផ្លូវហើយអាយណាំរដ្ឋស្ពាចាសុកអាតជាប្រធានកាយរិទ្ធកម្ពុជានិងលោកជំទាវអានីសុកអាតជាឧត្តមទីប្រឹក្សាកាយរិទ្ធកម្ពុជាអាយណាំលក្ខសម្បត្តិអគ្គលេខាធិការកាយរិទ្ធកម្ពុជាបានឲ្យដឹងថាតាំងពីឆ្នាំ2006មកកាយរិទ្ធកម្ពុជាមានរចនាសម្ព័ន្ធគ្រប់ជាន់ថ្នាក់រហូតដល់សាលារៀនខ្ញុំសូមភ្លឺថាកាយរិទ្ធជាតិកម្ពុជានេះឬក៏កាយរិទ្ធគឺជាអង្គការមួយដែលបង្កើតឡើងក្នុងគោលបំណងអប់រំកុមារនិងយុវជនហើយនៅក្នុងគោលការណ៍នៃការគ្រប់គ្រងកាយរិទ្ធជាតិកម្ពុជាក៏ដូចជាកាយរិទ្ធទូទាំងពិភពលោកគឺយើងមានគោលការណ៍3គោលការណ៍ទី1គឺគោលការណ៍ជំនឿនេះគឺយើងភ្ជាប់ទៅនឹងភារកិច្ចមួយគេហៅថាភារកិច្ចចំពោះជាតិសាសនានិងព្រះមហាក្សត្រគឺជាជំនឿរបស់យើងគោលការណ៍ទី2គឺគោលការណ៍សង្គមនិងអរិយាប័ត្ររបស់បុគ្គលចំពោះសហគមន៍ដែលយើងរស់នៅដែលយើងភ្ជាប់មកនឹងភារកិច្ចមួយគឺយើងជួយសង្គ្រោះប្រជាពលរដ្ឋឬក៏ពលរដ្ឋទូទៅមិត្តភ័ក្តិរបស់យើងគ្រប់កលៈទេសៈគោលការណ៍ទី3គឺគោលការណ៍ការទទួលខុសត្រូវក្នុងការអភិវឌ្ឍខ្លួនឯងផ្ទាល់ក្នុងការរៀបចំកសាងខ្លួនឯងផ្ទាល់ដែលនៅក្នុងនោះយើងមានច្បាប់កាយរិទ្ធជាគោលគឺយើងគោរពតាមច្បាប់កាយរិទ្ធ10របស់យើងហើយកសាងខ្លួនយើងឲ្យមានកាយសម្បទារឹងមាំចិត្តគំនិតភ្ញាក់រលឹកនិងមានសីលធម៌ខ្ពស់កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសចំនួន162ដែលជាសមាជិកអង្គការពិភពលោកនៃចលនាកាយរិទ្ធបច្ចុប្បន្ននេះសមាជិកកាយរិទ្ធពិភពលោកមានចំនួនប្រមាណ40លាននាក់កាយរិទ្ធកម្ពុជាបានបដិសន្ធារកិច្ចយ៉ាងកក់ក្ដៅអាយឧត្តមប៊ីណយអនុប្រធានាធិបតីហ្វីលីពីនបច្ចុប្បន្ននិងប្រធានកាយរិទ្ធហ្វីលីពីនកាលពីឆ្នាំ2013ដែលកាលនោះអាយឧត្តមជាប្រធានកាយរិទ្ធអាស៊ីប៉ាស៊ីហ្វិកនិងបានថតរូបអនុស្សាវរីយ៍ជាមួយថ្នាក់ដឹកនាំកាយរិទ្ធកម្ពុជានៅទីស្តីការគណៈរដ្ឋមន្ត្រីវិមានមិត្តភាពមានទស្សនកិច្ចរបស់លោកប៊ីណយដែលកាលនោះគាត់ជាប្រធានកាយរិទ្ធតំបន់អាស៊ីប៉ាស៊ីហ្វិកជាប្រធានក្រុមប្រឹក្សាកាយរិទ្ធតំបន់អាស៊ីប៉ាស៊ីហ្វិកលោកបានជួយមកធ្វើទស្សនកិច្ចហើយបានចូលជួបសម្ដែងការគួសមជាមួយអាដាមអបានយុរមត្រីសុខអានដែលជាប្រធានកាយរិទ្ធជាតិកម្ពុជាហើយការដែលចូលរួមមកនេះគឺមានសារៈសំខាន់ដោយសារថាមានការគ្រប់គ្រងពីកាយរិទ្ធពិភពលោកក្នុងការដែលបញ្ចូលពួកយើងទាំងអស់គ្នាពួកកាយរិទ្ធជាតិកម្ពុជាឲ្យទៅជាសមាជិកពេញសិទ្ធិនៃអង្គការកាយរិទ្ធពិភពលោកនេះប៉ុន្មានឆ្នាំចុងក្រោយនេះគណៈប្រតិភូកាយរិទ្ធកម្ពុជាបានចូលរួមនៅក្នុងព្រឹត្តិការណ៍កាយរិទ្ធពិភពលោកជាច្រើនលើកមកហើយនៅក្នុងឆ្នាំ2014កាយរិទ្ធកម្ពុជាបានចូលរួមក្នុងសន្និសីទអន្តរជាតិ
នៅប្រទេសស្លូវេនីក្នុងចំណោមប្រទេសចូលរួម130ប្រទេសនិងសមាជិកចូលរួមសរុប1200នាក់ឯកឧត្តមទួនស៊ីផាន់អនុប្រធានកាយរដ្ឋកម្ពុជាដែលបានដឹកនាំគណៈប្រតិភូកម្ពុជាបានគូបញ្ជាក់ពីលទ្ធផលនៃសន្និសីទអន្តរជាតិលើកទី40នេះយ៉ាងដូចនេះជាលទ្ធផលនៃកិច្ចប្រជុំកំពូលរបស់អង្គការពិភពលោកនេះគឺទី1គឺគេបានបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការនៃកាយរដ្ឋពិភពលោកដែលជាស្ថាប័នដឹកនាំកាយរដ្ឋពិភពលោកចំនួន12រូបសម្រាប់អាណត្តិ3ឆ្នាំទៅខាងមុខគឺចាប់ពី2014-2017ការបោះឆ្នោតមួយទៀតគឺគេបោះឆ្នោតជ្រើសរើសប្រទេសធ្វើជាម្ចាស់ផ្ទះនៃសន្និសីទពិភពលោកលើកទី41នៅអាស៊ែបៃសានទីក្រុងបាគូហើយមួយទៀតគឺគេបោះឆ្នោតជ្រើសរើសប្រទេសធ្វើជាម្ចាស់ផ្ទះនៃការបោះជំរំកាយរដ្ឋនិយមច្បងនៅប្រទេសអៃឡង់នៅឆ្នាំ2021ជាមួយនឹងដែរគឺគេបានបោះឆ្នោតភ្ជួរសមាជិកភាពនៃប្រទេសអាល់បានីនៅក្នុងតំបន់កាយរិទ្ធនៅក្នុងអឺរ៉ុបបាទហើយក៏គេបានសម្រេចបញ្ចូលសមាជិកថ្មីពីប្រទេសទៀតមកពីប្រទេសម៉ូណាកូហើយនិងប្រទេសស៊ូដង់ខាងត្បូងទី1ទី2គឺគេបានស្ដាប់របាយការណ៍សំខាន់របស់ឯកឧត្តមប្រធានគណៈកម្មាធិការពិភពលោកកាយរិទ្ធពិភពលោកហើយគេបានស្ដាប់របាយការណ៍របស់អគ្គលេខាធិការនៃកាយរិទ្ធពិភពលោកនិងរបាយការណ៍នៃការបោះជំរំពិភពលោកលើកទី22នៅឆ្នាំ2014ប្រទេសស៊ុយអែតកន្លងទៅគេបានស្ដាប់របាយការណ៍នៃអ្នកសារអ្នកនាំសារសន្តិភាពពីប្រទេសនានាគេបានស្ដាប់របាយការណ៍អំពីការរួមប្រជុំសន្និសីទការអប់រំកាយរដ្ឋពិភពលោកលើកទី1នៅប្រទេសហុងកុងនៅឆ្នាំ2013កន្លងទៅសូមជម្រាបថាសន្និសីទអន្តរជាតិនេះប្រព្រឹត្តទៅនៅរៀងរាល់3ឆ្នាំម្ដងហើយលើកដំបូងបានប្រព្រឹត្តទៅនៅទីក្រុងឡុងកាលពីឆ្នាំ1920ដែលកាលនោះមានប្រទេសចូលរួមត្រឹមតែ33ប្រទេសប៉ុណ្ណោះចំពោះសន្និសីទអន្តរជាតិលើកទី41នឹងរៀបចំធ្វើនៅទីក្រុងបាគូប្រទេសអាស៊ែបៃសង់សន្និសីទលើកទី40នេះក៏បានស្ដាប់របាយការណ៍របស់ប្រធានគណៈកម្មការអង្គការពិភពលោកនៃចលនាកាយរិទ្ធរបាយការណ៍របស់អគ្គលេខាធិការអង្គការពិភពលោកនៃចលនាកាយរិទ្ធនិងជាពិសេសពីអ្នកនាំសារសន្តិភាពពីប្រទេសនានាពាក់ព័ន្ធទៅនឹងអ្នកនាំសារសន្តិភាពគឺប្រទេសនីមួយៗតែងតែលើកគម្រោងរបស់ខ្លួនដើម្បីធ្វើសកម្មភាពជួយសហគមន៍ជួយប្រជាពលរដ្ឋជួយយុវជនយើងដើម្បីឲ្យគាត់ទី1គឺយុវជនយើងមានសកម្មភាពដើម្បីរួមចំណែកក្នុងការចូលរួមជួយប្រទេសជាតិជួយប្រជាពលរដ្ឋជួយសហគមន៍ឲ្យមានការអភិវឌ្ឍហើយឲ្យយល់អំពីខ្លឹមសារអត្តន័យនៃសន្តិភាពពីព្រោះបើយើងមើលនៅក្នុងពិភពលោកនេះសប្តាហ៍នេះយើងមានជួបប្រទះបញ្ហាច្រើនពាក់ព័ន្ធទៅនឹងសង្គ្រាមពាក់ព័ន្ធទៅនឹងការឆ្លុះតោះតែងគ្នាដោយសារមូលហេតុផ្សេងផ្សេងហ្នឹងគឺអ្នកនាំសារនាំសារសន្តិភាពនេះបានបង្ហាញអំពីសកម្មភាពរបស់យុវជនក្នុងការចេះជួយគ្នាទៅវិញទៅមកគឺកាត់បន្ថយនៅវិវាទទំនាស់ផ្សេងផ្សេងហើយយើងដោះស្រាយបញ្ហាដែលយើងជួបប្រទះនៅក្នុងសហគមន៍នៅក្នុងសង្គមជាតិនៃកាយរិទ្ធជាតិនីមួយៗសន្និសីទក៏បានពិភាក្សាផងដែរ
ពីភាពជាអ្នកដឹកនាំក្នុងសតវត្សទី21វិធីសាស្ត្រនៃការអប់រំការគ្រប់គ្រងជាសកលនិងសិទ្ធិមនុស្សលក្ខព្រឹត្តិការណ៍សំខាន់មួយទៀតសម្រាប់ឆ្នាំ2015គឺការបោះជំរំកាយរដ្ឋពិភពលោកលើកទី23ដែលនឹងធ្វើនៅប្រទេសជប៉ុនទីក្រុងឆ្នេរសមុទ្រគីរ៉ារ៉ាហាម៉ាខេតយ៉ាម៉ាកូឈីក្រុមប្រតិបត្តិស្មារតីនៃការរួបរមគ្នាដើម្បីសន្តិភាពនិងបរិស្ថានដោយការបំភ្លឺរបស់អាយឧត្តមទុនស៊ីផាន់អនុប្រធានកាយរដ្ឋកម្ពុជាការបោះជំរំពិភពលោកនៃកាយរដ្ឋពិភពលោកនេះគឺមានសារៈសំខាន់ណាស់ហើយយើងបានបោះជំរំលើកទី1របស់កាយរដ្ឋពិភពលោកនឹងតាំងពីឆ្នាំ1920មកហើយចាប់ពីពេលនោះមកគឺរៀងរាល់4ឆ្នាំម្ដងកាយរដ្ឋពិភពលោកតែងតែមានការបោះជំរំនៅក្នុងប្រទេសណាមួយគឺគេជ្រើសរើសនៅក្នុងមហាសន្និបាតនៃកាយរដ្ឋពិភពលោកអញ្ចឹងហើយនៅឆ្នាំ2015ខាងមុខនេះចាប់ពីថ្ងៃទី28ខែកក្កដាដល់ថ្ងៃទី8ខែសីហាឆ្នាំ2015ហ្នឹងកាយរដ្ឋពិភពលោកបានសម្រេចបោះជំរំធំធំមួយនៅក្នុងប្រទេសជប៉ុននៅឆ្នេរសមុទ្រគីរ៉ារ៉ាយ៉ាម៉ានៅខេត្តយ៉ាម៉ាគូស៊ីនៃប្រទេសជប៉ុននេះហើយគេសង្ឃឹមថានឹងមានអ្នកចូលរួមជាង 30,000 អ្នកដែលជាកាយរដ្ឋនិងជាមេដឹកនាំកាយរដ្ឋមកពីប្រទេសជាង160លើពិភពលោកហើយការបោះជំរំនេះគឺគេផ្ដោតទៅលើប្រធានបទគឺគេនិយាយអំពីស្មារតីនៃការរួបរមគ្នាដើម្បីសន្តិភាពនិងបរិស្ថានអញ្ចឹងការបោះជំរំនេះមានសារៈសំខាន់ណាស់ឥឡូវនេះយើងបានត្រៀមខ្លួនដើម្បីផ្សព្វផ្សាយជូនដល់កាយរដ្ឋជាតិកម្ពុជាយើងដើម្បីចូលរួមក្នុងការបោះជំរំដ៏មានសារៈសំខាន់នេះហើយពេលកន្លងទៅយើងបានជូនអគ្គលេខាធិការដ្ឋានកាយរដ្ឋជាតិកម្ពុជាបានជូនដំណឹងទៅដល់ប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តរាជធានី2-3 ដងហើយដើម្បីឲ្យគាត់ផ្សព្វផ្សាយជូនដល់មេដឹកនាំនិងកាយរដ្ឋជាតិកម្ពុជាយើងឲ្យបានជ្រាបបានចូលរួមនៅក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះហើយកាយរដ្ឋជាតិកម្ពុជាយើងក៏បានផ្សព្វផ្សាយក្នុងទំព័រកាសែតរដ្ឋស្មីកម្ពុជា3លើកមកហើយដែរពាក់ព័ន្ធនឹងការបោះជំរំនេះហើយថ្ងៃនេះខ្ញុំមានបំណងអំពាវនាវឲ្យកាយរដ្ឋជាតិកម្ពុជាយើងនិងមេដឹកនាំកាយរដ្ឋជាតិកម្ពុជាយើងចូលរួមឲ្យបានច្រើនកុសកដើម្បីយើងលើកស្ទួយកាយរដ្ឋជាតិកម្ពុជាយើងនៅលើឆាកអន្តរជាតិហើយឲ្យគេបានស្គាល់ផងរហូតមកដល់សប្ងៃនេះយើងបានទទួលអ្នកដែលចុះឈ្មោះជាង30អ្នកហើយកាយរដ្ឋជាតិកម្ពុជាយើងបានតាក់ទងទៅនឹងកាយរដ្ឋពិភពលោកហើយថាយើងនឹងចូលរួមក្នុងព្រឹត្តិការណ៍ដ៏សំខាន់នេះហើយលក្ខខណ្ឌរបស់ក្មួយបងបងបងប្អូននិងមេដឹកនាំកាយរដ្ឋជាតិកម្ពុជាដែលអាចចូលរួមបាននោះគឺទី1យើងចំពោះកាយរដ្ឋយើងមានអាយុពី14ឆ្នាំដល់17ឆ្នាំហើយចំពោះកាយរដ្ឋរៀងច្បងយើងមានអាយុពី18ដល់25ឆ្នាំហ្នឹងយើងអាចទៅចូលរួមជាក្រុមការងារផ្ដល់សេវាអន្តរជាតិហើយចំពោះបងបងដែលមានអាយុលើសពី25ឆ្នាំយើងអាចចូលរួមជាក្នុងការបោះជំរំនេះក្នុងនាមជាអ្នកសង្កេតការណ៍កាយរដ្ឋក្នុងនាមជាអនុធានកាយរដ្ឋខ្ញុំមើលឃើញសារៈសំខាន់ខ្លាំងណាស់ក្នុងការបោះជំរំកាយរដ្ឋពិភពលោកនេះហើយយើងឃើញថានៅក្នុងការបោះជំរំពិភពលោកម្ដងគឺតែងតែមានសមាជិកកាយរដ្ឋនិងថ្នាក់ដឹកនាំកាយរដ្ឋចំនួនរាប់ម៉ឺនអ្នកចូលរួមហើយក្នុងនោះមានដល់ព្រះមហាក្សត្រ
មានដល់ប្រធាននាយកដ្ឋបតីនាយករដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីចូលរួមជាអធិបតីនៅក្នុងពិធីបើកនិងពិធីបិទអញ្ចឹងសូមបងប្អូនមួយៗទាំងអស់ចាប់អារម្មណ៍ថាការចូលរួមនេះទី1យើងនឹងបានឃើញទិដ្ឋភាពពិភពលោកដ៏អស្ចារ្យមួយមានមនុស្សរាប់ម៉ឺនអ្នកចូលរួមហើយយើងបាននឹងរៀនសូត្រអំពីកម្មវិធីដ៏សំខាន់ផ្សេងផ្សេងនៅក្នុងការបោះជំរំនេះហើយយើងបានចូលរួមធ្វើសកម្មភាពជាក់ស្ដែងជាមួយនឹងការរៀនសូត្រពីក្មួយក្មួយមកពីប្រទេសជាច្រើនលើពិភពលោកជាង100ប្រទេសហើយនេះជាបទពិសោធន៍សម្រាប់ក្មួយក្មួយនៅក្នុងជីវិតរបស់យើងពីព្រោះបើក្មួយក្មួយមានអាយុពី14ទៅ17នេះរបស់យើងឥឡូវនេះយើងកំពុងតែស្ថិតនៅក្នុងអាយុអាយទៅបោះជំរំបាននេះតម្រាប់4ឆ្នាំទៅមុខទៀតក្មួយក្មួយហួសអាយុហើយអញ្ចឹងក្មួយក្មួយដែលស្ថិតនៅក្នុងអាយុនេះជាពិសេសពី14ដល់17ឆ្នាំនេះសូមឲ្យក្មួយក្មួយចាប់អារម្មណ៍និងចូលរួមឲ្យបានច្រើនកកពីព្រោះបើយើងរងចាំអាណត្តិការបោះជំរំលើកក្រោយក្មួយក្មួយអាចហួសអាយុហើយអញ្ចឹងយើងមិនអាចធ្វើសកម្មភាពក្នុងនាមជាអ្នកបោះជំរំទេលើកក្រោយយើងអាចទៅជាអ្នកផ្ដល់សេវាឲ្យគេវិញអញ្ចឹងវាលក្ខខណ្ឌនឹងវាខុសគ្នាចំពោះការបោះជំរំលើកទី23នេះមានការរំពឹងទុកថានឹងមានកាយរិទ្ធចូលរួមប្រមាណ 30,000 នាក់មកពីប្រទេសជាង160ប្រទេសក្នុងនោះក៏មានកម្ពុជាផងដែរហើយយុវជនកម្ពុជា5រូបនឹងទទួលបានអាហារូបករណ៍ចូលរួមបោះជំរំពីប្រទេសជប៉ុនក្រៅពីនេះដោយការផ្សព្វផ្សាយរបស់អគ្គលេខាធិការកាយរិទ្ធកម្ពុជាយុវជនដែលមានបំណងចូលរួមត្រូវបំពេញលក្ខខណ្ឌដូចតទៅ1កាយរិទ្ធប្រុសឬស្រីត្រូវមានអាយុចាប់ពី14ដល់17ឆ្នាំគិតត្រឹមថ្ងៃទី28ខែកក្កដាឆ្នាំ2015អ្នកដែលមានអាយុលើសពីនេះអាចចូលរួមជាក្រុមការងារអន្តរជាតិឬអ្នកសង្កេតការ2មានចំណេះដឹងផ្នែកភាសាអង់គ្លេសអាចនិយាយបានស្ដាប់បានសរសេរបាននិងមានសុខភាពល្អ3មានលទ្ធភាពបង់ថ្លៃចុះបញ្ជីការចំនួន300ដុល្លារសម្រាប់ការហូបចុកស្នាក់នៅនិងការធ្វើដំណើរ4មានលទ្ធភាពបង់ថ្លៃសម្បត្តិយន្តហោះទៅមកសមាជិកកាយរិទ្ធកម្ពុជាទាំងអស់ដែលចង់ចូលរួមការបោះជំរំនេះសូមយកឈ្មោះជាអក្សរខ្មែរនិងអក្សរឡាតាំងនិងលិខិតឆ្លងដែនថតចម្លងមួយច្បាប់ផ្ញើមកកាន់អគ្គលេខាធិការដ្ឋានកាយរិទ្ធជាតិកម្ពុជា